ជិះម៉ូតូសុកសុកស្រាប់តែហុយផ្សែងព្យាយាមមូហ្គាហើយតែដូចអត់ចង់ទៅមុខសោះសម្រាប់ម៉ូតូដែលមានបញ្ហាដូចខាងលើគឺភាគច្រើនបណ្ដាលមកពីការសឹកឬមួយក៏អស់ក្បាត់ពីស្តុងបាទក្បាត់ពីស្តុងសឹកបណ្ដាលមកពីការប្រើប្រាស់ប្រេងមិនបានត្រឹមត្រូវទៅតាមបច្ចេកទេសស្តង់ដារសម្រាប់ម៉ូតូនីមួយៗក្រុមហ៊ុនផលិតឡើងគឺសុទ្ធតែមានប្រេងតម្រូវទៅតាមម៉ូតូនីមួយៗជាស្ដែងដូចនៅហាងលម៉ូតូ Honda ពេញវងស្ពានកំពង់ក្ដីរាល់ការផ្លាស់ប្ដូរប្រេងម៉ាស៊ីនខាងហាងគឺប្ដូរប្រេងទៅតាមប្រភេទម៉ូតូនីមួយៗអញ្ចឹងឧទាហរណ៍ថាម៉ូតូរបស់ពុកម៉ែបងប្អូនប្រើប្រាស់ប្រភេទចង្កឹះលេខគឺយើងមានប្រេងប្រភេទចង្កឹះលេខហើយបើសិនជាប្រើប្រាស់ប្រភេទអូតូគឺយើងមានប្រេងប្រភេទអូតូផ្សេងជូនពុកម៉ែបងប្អូនមួយវិញទៀតរាល់ការផ្លាស់ប្ដូរប្រេងម៉ាស៊ីននៅទីនេះគឺខាងហាងតែងតែបិទគីឡូរំលឹកសេវាកម្មលើកក្រោយផងដែរអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានម៉ូតូដែលមានបញ្ហាដូចខាងលើអញ្ជើញយកម៉ូតូមកធ្វើការជួសជុលនៅហាងលក់ម៉ូតូ Honda ពេញវងស្ពានកំពង់ក្ដីបានជាមួយគ្រឿងបន្លាស់ដែលមានគុណភាពជាងមានបទពិសោធន៍ច្បាស់លាស់ជាច្រើនឆ្នាំអាចធ្វើការជួសជុលម៉ូតូរបស់ពុកម៉ែបងប្អូនប្រកបដោយទំនុកចិត្តហើយសម្រាប់ពុកម៉ែបងប្អូនអតិថិជនដែលចង់ធ្វើការផ្លាស់ប្ដូរប្រេងម៉ាស៊ីនក៏អាចអញ្ជើញមកទីតាំងហាងបានដែរដោយហាងមានទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ 6A ភូមិមលងវិលឃុំកោតស្លុកក្រោមស្រុកជីក្រែងខេត្តសៀមរាបនៅជិតនឹងគោលស្ពានកំពង់ក្ដីតែម្ដង។